ៃហ្នឹងកាលពីដំបូងមិនតន់ចេះធ្វើឃើញមកគេខ្លាចតាបើបោះគេវាអកអកអញ្ចឹងណាដូចមើលខ្លាចចេះគេចមុខចេញទៅអត់ប្រាពីទេគេលាក់ក្នុងចិត្តយើងទៅហ្នឹងហើយដល់វាក្រោយគេរៀនធ្វើហ្នឹងសាកធ្វើខ្លួនឯងវាយ៉ាងម៉េចអាហ្នឹងវាចង់ដឹងណាអត់ធ្វើទៅវាអូអញ្ចឹងទីមួងបានគេចូលក្នុងទៅវាធ្វើអញ្ចឹងស្មានអីអត់មានមនុស្សក្នុងហ្នឹងអញ្ចឹងណាខ្លាចអញ្ចឹងវាដំបូងតាពីដំបូងយើងមិនតាន់ដូចរបស់គេទាំងស្រុងហើយព្រោះយើងចាប់ដើមគឺដំបូងគេណាគឺតាមគេឬមិនតាន់បានស្អាតទាំងឯងកូនមាន5នាក់ប៉ុន្តែកូនប្រុស2ហ្នឹងវាបានចាប់ជំនាញបានពីខ្ញុំបានហ្មងបាទចាប់បាន2នាក់ហ្នឹងដំបូងឡាគឺខ្ញុំចាប់ដើមដំបូងគឺគូកំនូគូហុកកាមតារាតាមមិត្តភក្តិគេឲ្យគូហុកគេអញ្ចឹងគូថាហើយតែមកទីមុងដំបងគឺអត់ហ៊ានធ្វើធំទីមុងធំធំអញ្ចឹងឯនេះសម្រាប់បបាគាត់ធ្វើយើងធ្វើឡើងគឺអាទូទូចបើខុសទៅក៏វាអត់ទៅអីមិនណែគឺអត់ហ៊ានធ្វើអាធំទេសុខគាត់ធ្វើអាទូទូចតែតងជាមួយនឹងការធ្វើដំបងឡើយគឺយើងចាប់ផ្ដើមពូនដីពូនដីទុកចោលប្រហែលជា2-3ថ្ងៃឲ្យវារឹងល្មមធ្វើចាំយើងចាប់ផ្ដើមឆ្លាក់ជាមុខមាត់ហើយបន្ទាប់ពីនឹងហើយគឺឲ្យហ៊ានហឹងដីបន្តិចគឺចាប់ផ្ដើមបាត់កដាស់បាត់មើលមកល្មមហើយហាពងចោលសង្កេតឲ្យវាហឹងហើយបានចាប់ដើមជីកចេញជីកដីចេញហើយចាប់ដើមវាយថ្នាំបន្តទៀតមកវាយថ្នាំអញ្ចឹងចំណែកជីលខ្លួននេះគឺប៉ាអ្នកធ្វើពួកខ្ញុំអត់ទាន់ចេះធ្វើជីលហើយបើក្អាយគឺម៉ែអ្នកលេងបំផាគឺនៅពេលដែលធ្វើអត់សូវមានថ្ងៃថ្ងៃអត់គ្រប់គ្រាន់អញ្ចឹងទៅគឺយើងធ្វើទៅវាអត់ល្អទេក្រដាស់វាទាញអត់ទៅលោវាបទៀងគ្នាវាហើមអញ្ចឹងទៅខូចមកខូចមកអស់ហើយមិនអញ្ចឹងទេបិទខុសហើយមិនបិទតារៀងស្ដើងដំដងខែដំដងក៏ជីកមកអញ្ចឹងអាចបាក់កអញ្ចឹងដែរបងហើយមកមកទាំងអស់ពិបាកជាងគេវាយថ្នាំទៅពិបាកលាយពណ៌ហ្មងពិបាកវាយអត់នេះវាពិបាកវាយនឹងថ្នាំបើយើងដាក់ជាតិផេងជ្រុលពេកអញ្ចឹងវាផាត់ទៅអត់ជាប់អាលុបមកវិញអញ្ចឹងតលចាំតតផេងស្ងួតតិចមិនអាចបាយបន្តបានទីមុងរបស់ខ្ញុំនេះខុសពីទីមុងគេត្រង់សក់ឲ្យបានយើងវាមានភ្លីសក់ដូចមនុស្សអញ្ចឹងណាបងហើយការផាត់ក៏ដូចគ្នាព្រោះអីបើផាត់បខំពេកគឺអត់ស្អាតទេបងយើងត្រូវការចិត្តចង់វាធ្វើម៉េចវាយឆ្នាំឲ្យមកទៅចូលគ្នាល្អហើយប្រេងច្រើនពេកក៏អត់ការដែរវាចាំងពេកអាលោងពេកអញ្ចឹងយើងត្រូវវាយវាធ្វើម៉េចឲ្យកុំឲ្យចាំងពេកទៀតបងបាទចាំងពេកទៅវាឆ្លោះពេកមើលអត់ឃើញអត់ឃើញសាច់និយាយទៅធ្វើតម្រងមុខនេះភ្នែកច្រើនធ្វើតាមមុខតារាចឹងណាបងតារាណាគេគាំទ្រច្រើនគេចូលចិត្តច្រើនហ្នឹងចូលខ្ញុំចាំធ្វើជារូបហ្នឹងពួកអីមានគេគាំទ្រច្រើនបើយើងធ្វើជាមាត់ដូចហ្នឹងគឺហាក់ជាប្រកាសជាមានអ្នកគាំទ្រច្រើនហ្នឹងបងហើយបើសិនជាធ្វើតាមការសម័យសម័យអាហ្នឹងក៏វាស្អាតដែរប៉ុន្តែបើសិនជាភាពធៀបគ្នាវិញការធ្វើមុខតាមគេហ្នឹងគឺវាចំណាយពេលយូរជាងហើយបើយើងធ្វើតតាមបែបធម្មតាបែបការស្មារតីហ្នឹងគឺវាលឿនណាស់ឡាបងអត់ចាំបាច់មើលយ៉ាងឯងបើសិនជាយើងធ្វើតាមយើងនៅត្រូវការចុចមើលរូបថតមើលនេះមើលទៀតហ្នឹងមកធ្វើបានមួយមួយវាចំណាយពេលយូរតាំងពីដំបូងមករហូតដល់លាបឆ្នាំផាត់ឆ្នាំក៏ត្រូវផាត់តាមដែរនិយាយទៅបើសិនជាមានថ្ងៃពេញហ្មងគឺយើងធ្វើប្រហែលជារយៈពេលប្រហែលជា10ទៅកន្លះខែបាទដល់ថ្ងៃទៅកន្លះខែនេះបានហ្នឹងប៉ុន្តែបើសិនជាមេឃភ្លៀងហោះហើយហោះអញ្ចឹងលក្ខណៈអាកាសធាតុវាអំណោយផលអញ្ចឹងទៅគឺវាពិបាកមួយខែបាទ
និយាយទៅគឺធ្វើទីមុនគឺធ្វើជាប់ជាប្រចាំដែរបងប្អូនតែគ្រាន់តែធ្វើភាគច្រើនធ្វើខ្លាំងនៅពេលខែចាប់ដើមមុនចូលវស្សាមួយខែពីរខែនឹងចាប់ដើមសំណុកធ្វើខ្លាំងហ្មងហើយកថាមួយទៀតហើយបើផុតពីនឹងហើយគឺធ្វើធម្មតាពេលបានពេលណាយកពេលហ្នឹងទៅអត់បខំទេភាគច្រើនយកថ្ងៃតាមវត្តបងយកទៅហែតាមវត្តអញ្ចឹងទៅមានផ្ទះតាមផ្ទះគេទិញឲ្យកូនកូនគេលះទូទូនឹងគេទិញឲ្យកូនគេលេងហែនិយាយទៅគឺចាប់បានធំងបែបអញ្ចឹងគឺនឹងការគ្រប់គ្រងពីយុវជនគេចង់បានមុខបែបស្ទីលស្ទីលបែបស្ទាន់សម័យអញ្ចឹងគឺកំងតាំងពីម៉ូដសក់ឲ្យបានតាំងពីពណ៌សក់ហ្នឹងគឺគេកំងទាំងអស់និយាយទៅពេលដែលធ្វើដំបូងមានគេចាប់អារម្មណ៍នឹងគេគ្រប់គ្រងចឹងទៅធ្វើនិយាយទៅខ្ញុំសម័យចិត្តខ្លាំងហើយក៏ជំរុញទឹកចិត្តខ្ញុំឲ្យចង់ធ្វើបន្តទៀតអញ្ចឹងពេលច្រើនគឺគេមកគេទៅសារហើយរីវងស្អាតមុខបែបរៀងមុខទម្រង់មុខក៏ទម្រង់មុខ V shape អញ្ចឹងណាបងហើយចំមុខរបស់គេស្អាតទៀតបានចង់សង្ឃថាមនុស្សចំណែនទីមួយវិញហ៎បង